ចៅពុកយើងមានអត់យើងមានឪពុកអីអត់មានឪពុកទេអូនគាត់ចៅតាំងពីតូចគាត់ចៅកូនឯងតាំងពីតូចបាទអូចឹងនៅតែជាមួយម៉ែនិងមួយយាយបាទហើយយាយសុំទានអង្គុយនៅមុខសាហ្នឹងអេបាទអូអ្នកគ្រូធ្លាប់ឃើញព្រោះអ្នកគ្រូទៅសាឃើញគាត់អង្គុយហ្នឹងតែអ្នកគ្រូអត់ដឹងថាត្រូវនិយាយយាយព្រោះយើងទេអ្នកគ្រូអត់ដឹងតែអ្នកគ្រូដឹងថាកូនដើរតាមលោកហ្នឹងអ្នកគ្រូឃើញមែនព្រោះអ្នកគ្រូធ្លាប់ឲ្យកុំយំកាត់ទេបងយំហ៎កាត់ទេបងយំកុំយំកាត់ទេបងយំហ៎ឃើញម៉ែបបាឃើញម៉ែបបាអូម៉ែបបាមិនខ្លះកុំយំខ្ញុំយំម៉ែបងមិនខ្លះលើនិយាយប្រាប់អ្នកគ្រូថ្ងៃនោះអ្នកគ្រូបានសុំបងបងបានខ្លះណាបាទបបាខ្លះគេហៅខ្លះគេហៅគាត់បាទអត់ហៅមិនអត់ហៅទៅលឿងចាំងខ្លះទៅនៅផ្ទះអូខ្លះនៅផ្ទះទៅអត់មានអីចឹងហ៎គេហៅទៅលឿងចាំងយើងគាត់អត់មានលុយចឹងហ៎បាទអត់មានលុយទៅមករៀនបាទដើរតាមលោកបាទគេអ្នកគ្រូធ្លាប់ឃើញកូនឯងដើរតាមលោកដើរកាត់តាមមុខតែអ្នកគ្រូមែនប៉ុន្តែអត់មករៀននឹងច្បាស់ថាកូនឯងដើរតាមលោករាល់ថ្ងៃមែនមើលភ័ក្រដែរឃើញអត់អត់ឃើញហើយទៅផ្ទះហ៎ផ្ទះយើងផ្ទះជួផ្ទះជួគេបាទគេយកមួយខែហ្មងមួយខែ80000មួយខែគេយក80000បាទអូចូលបានលុយណាទៅបងឲ្យគេខ្លាចបងខ្លាចគេថាចាំមើល2 3ខែទៀតចាំបងចាំ2 3ខែទៀតចាំបងអូគេលើកលែងឲ្យយើងណាបើសិនជាថ្ងៃណាម៉ែឈឺអីបើបានទៅលៀងចាំនាងអីបានលុយមកពីណាចឹងទៅតាមលោកដើរតាមលោកបាទលោកឲ្យអីខ្លះទៅចឹងលោកមិនទេដើរតាមលោកយាយយាយឲ្យលុយអូយាយយាយឲ្យលុយហ៎អូយាយឲ្យលុយចាយខ្លះទៅបាទបានប៉ុន្មានទៅចឹងបានប្រហែល5-6000បាន5-6000បាទយកមកធ្វើអីដែរជួយទិញម្ហូបម៉ែឬក៏មិនជួយទិញម្ហូបម៉ែខ្លះទិញទៅយើងទុកទៅយើងខ្លះទុកមករៀនបាទតែដាញ់កោខ្លះខ្លះអត់មានលុយស៊ីវាយមួយស៊ីវាយមួយអឺទេទៅសក់ចាយសក់ចាយសក់ចាយទិញគេធ្វើខ្លួនឯងអត់ទេគេឲ្យគេឲ្យបាទឡាំ1គីឡូអូគេឲ្យ1គីឡូហ៎ខំណាំបើអត់មានទៅទិញបាយគេអូទៅទិញបាយគេតាមលោកមកអូដើរតាមលោកទៅបានយាយយាយឲ្យទៅបានលុយទិញកោខ្លះបាទសំបុកអត់បាដែរពុកម៉ែខ្លះមួយចំនួនតូចដែរមិនសូវគិតគូដល់កូនខ្លួនឯងអ្នកដែលរងទុកនោះមិនមែនជាពុកម៉ែនោះទេគឺជាកូនដែលខ្វះនូវភាពកក់ក្ដៅភាពលំបាកភាពឈឺចាប់ទាំងប្រមាណគឺទទួលរងដល់កូនតែប៉ុណ្ណោះឪពុកម្ដាយបែកបាក់អាចទៅរកដៃគូជីវិតរបស់គាត់បានតែអ្នកដែលរងទុកនោះគឺជាកូននាងខ្ញុំទើបតែហ៊ានថតគាត់ដោយសារតែសើបសួរច្បាស់លាស់ហើយក៏ធ្លាប់ឃើញគាត់ដើរតាមលោកពិតប្រាកដមែនថាវិការនេះគឺតិចតួចណាស់មានតែ30000កូននៅក្នុងកាបូបរបស់អ្នកគ្រូក្តីអាណិតវារៀបរាប់ឈឺចាប់មិនច្រើនទេលុយ30000រៀលប៉ុន្តែអាចឲ្យគាត់មានទឹកមុខញញឹមស្រស់បស់ឡើងវិញបានសង្ឃឹមថាវីដេអូមួយនេះនឹងបានឃើញដល់សប្បុរសជនចិត្តឆ្ងាយជួយដល់គាត់ផង